ប្រៃមិត្តជាទីមេត្រីករណីប៉ូលីសចរាចរណ៍ដឹកពលរដ្ឋទៅបញ្ចាំទូរស័ព្ទដើម្បីយកលុយមកបង់ប្រាក់ផាកពីនេះពេលនេះស្នងការរាជធានីភ្នំពេញធ្វើការស្រាវជ្រាវនិងស្នើសុំសហការពីពលរដ្ឋដើម្បីចងអុលបង្ហាញគោលដៅជាពិសេសប៉ូលីសដែលដឹកទៅបញ្ចាំ យោងតាមការចុះផ្សាយរបស់លោកស៊ុនសុភ័ក្របានឲ្យដឹងថានៅព្រឹកថ្ងៃទី20កញ្ញាឆ្នាំ2022នេះមានហេតុការណ៍នគរបាលចរាចរណ៍នៅគោលដៅរំវង់មូលស្ពានជ្រោយចង្វារឬរំវង់មូលគួចកណ្ដុងស្តាចាស់បានផាកពីនៃបុរសម្នាក់ដែលកំពុងបើកកង់3ដឹកទំនិញដោយសារមិនបានពាក់គន្លឹះត្រឹមត្រូវដោយតម្រូវឲ្យបង់ប្រាក់ផាកពីនៃចំនួន 50,000 រៀល ប៉ុន្តែអ្នកបើកកង់3នោះបានប្រាប់នគរបាលចរាចរណ៍ថាខ្លួនមានលុយតែ 4,500 រៀលទេនៅក្នុងហោប៉ៅដោយខ្លួនកំពុងដឹកអីវ៉ាន់ដើម្បីដាក់ជូនភ្ញៀវនោះហើយខ្លាចមិនទាន់ពេលក៏ប្រាប់ប៉ូលីសថាខ្លួនមានតែទូរស័ព្ទមួយនេះអញ្ចឹងមានតែយកទៅដាក់បញ្ចាំដំណោះស្រាយនេះក៏ត្រូវបាននគរបាលចរាចរណ៍ឯកភាពហើយក៏ដឹកតាមម៉ូតូនាំអ្នកបើកកង់3ទៅបញ្ចាំទូរស័ព្ទបាន 60,000 រៀលរួចក៏ដកលុយ50,000រៀលឲ្យប៉ូលីសនិងទុកមួយម៉ឺននៅក្នុងខ្លួន ករណីខាងលើនេះលោកសានសុកសីហាអ្នកនាំពាក្យស្នងការនគរបាលរាជធានីភ្នំពេញបានអះអាងថាជុំវិញករណីនេះមន្ត្រីនគរបាលជំនាញកំពុងស្នើសុំកិច្ចសហការពីប្រជាពលរដ្ឋដើម្បីទៅចងអុលបង្ហាញផ្ទាល់នៅគោលដៅដែលគាត់បានផាកពីនៃជាពិសេសមន្ត្រីនគរបាលដែលដឹកគាត់ទៅបញ្ចាំទូរស័ព្ទដើម្បីយកលុយមកបង់ប្រាក់ផាកពីនៃតែម្ដងចា៎នេះគឺជាករណីថ្មីទៀតហើយ ដែលប៉ូលីសចរាចរណ៍បានផាកពីនៃអ្នកដឹកទំនិញម្នាក់ដែលគាត់បានបើកកង់3ហើយក៏ត្រូវផាកចំនួន 50,000 រៀលដោយសារតែអត់មានលុយនៅក្នុងហោប៉ៅរបស់បុរសខាងលើនេះគឺមានថវិកាត្រឹមតែ 4,500 រៀលតែប៉ុណ្ណោះដូច្នេះបុរសនោះក៏បានប្រាប់ប៉ូលីសថាមានតែបញ្ចាំទូរស័ព្ទទេទើបមានលុយឲ្យថ្លៃបង់ផាកពីនៃនោះ ប៉ូលីសក៏យកស្របហើយក៏ដឹកបុរសខាងលើទៅបញ្ចាំទូរស័ព្ទភ្លាមៗបញ្ចាំបានលុយ60,000រៀលដក 50,000បង់ថ្លៃផាកពីនៃទុកមួយម៉ឺនរៀលនៅក្នុងខ្លួនហេតុការណ៍នេះដែរបានធ្វើឲ្យប្រជាពលរដ្ឋជាច្រើនផ្ទុះការរិះគន់ជាខ្លាំងដោយយល់ថាមិនអនុគ្រោះឲ្យគ្នាសូម្បីតែគ្នាគ្មានលុយហើយនៅដឹកគ្នាទៅបញ្ចាំទូរស័ព្ទដើម្បីយកលុយមកផាកទៀតករណីខាងលើនេះ ស្នងការនគរបាលរាជធានីភ្នំពេញក៏កំពុងតែស្រាវជ្រាវខ្លាំងមែនទែនដើម្បីឲ្យដឹងរឿងកាន់តែច្បាស់ថាប៉ូលីសរូបណាហើយគោលដៅណាឲ្យពិតប្រាកដចាអរគុណបងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះយើងនឹងរងចាំមើលថាតើរឿងនេះនឹងអាប់ដេតបែបណាទៀតសូមអរគុណសូមគោរពលា